បាទសួស្តីទាំងអស់គ្នាបាទសួស្តីទាំងអស់គ្នាបាទគូ3 4បាទ3 4បងគូនេះបាទកំពុងតែទឹកលុយតថ្លៃគ្នាបាទមកលៀនជាងមកលៀនបាទចាំមើចាំមើបាទយ៉ាងម៉េចកំពុងតថ្លៃខុសលុយអត់វៃបាទ600,000អត់វៃទេបាទមកលៀនជាងអត់វៃបាទគូនេះ3 4មកខាងនេះ3ហ្នឹងហើយបាទឆារ៉ាប់ធុនសិលាបាទសោះសាលាបាទជំរឹះខេតជំរឿបាទគឺគាត់ហាត់ជំរឹះខេតបាទគ្នាគាត់3ហ្នឹងគឺជំរឹះខេតបាទហើយខាងនោះ4មានថ្នាក់មាសថ្នាក់ប្រាក់ម្ប្រំហើយនឹងមីប៉ាសេបាទកំពុងសេរីទឹកលុយហ្នឹងបាទអ្នកទាំងអស់គ្នាបាទគូនេះចាប់ដើមលេងឡើងហើយបាទហើយវីដេអូនេះបាទខ្ញុំផុសចូលក្នុង Channel Mr. Bona បាទ Mr. Bona ហើយបងប្អូនទាំងអស់គ្នាចង់មើលវីដេអូពេញ complex Mr. Tom បាទពួកខ្ញុំនឹង promotion Mr. Bona វីដេអូនេះនឹងផុសជា trailer ទេបាទអត់មានផុសវីដេអូពេញទេបាទគឺនឹងផុសប្រាប់ទេតើបាទគូនេះគឺនឹងលេងឥឡូវហ្នឹងហើយបាទនៅតារាង10មករាបាទគឺមកលៀនជាងហើយទឹកលុយបានលេងបានបាទ600,000 70,000អត់លេងទេបាទមកលៀនមិនលេងបាទបីស្មោះបាទអ្នកទាំងអស់នេះ complex ចង់មើលវីដេអូពេញ complex បាទនៅ channel Mr. Tong Volleyball បាទហើយអ្នកទាំងអស់នេះបាទអាចបាទសូមជួយចុច subscribe channel Mr. Tong Volleyball នេះមួយផងបាទដើម្បីទស្សនាបាល់ផ្ទះខេត្តសំរាបបាទអរគុណបាទ complex អ្នកទាំងអស់នេះបាទបីស្មោះបួនស្មោះបាទ3 4បាទគូចាណាស់ខ្នេះបាទ smart beat ជាមួយគេនោះនេះ smart beat ងំ beat បងមួយសយមកពងមកចាប់គូទឹកលុយគេបានក្តែងទេបាទអរគុណបាទកំ pl ិចអរគុណអរគុណអូត្រូវហើយបាទទឹកលុយត្រូវហើយបាទទឹកលុយត្រូវហើយបាទជាមួយមាត់ធនបងជាសារមកឡោណាស់ធ្នោបាទអឺដាច់ប្លេហើយបាទអាចដល់អលោថែមកុំថែមលុយទេបាទនេះអត់ទិនត្រូវទេបងម៉ោះអាប៉ាសេងចូលមកផៃបាទម៉ោះណាត្រូវត្រូវមលៀនអូខេមលៀនឥឡូវគ្រប់មលៀនទេបាទអើលើកទៅមើលអូបងខ្ញុំគាត់បោឆ្វេងងល់ថ្នាក់មាសបីលើបាំងបាទខ្មៅបាទថ្នាក់ប្រាក់បាទអូស្លងចារ៉ាប់បាទបីចោប៉ះស្រីស្អាតហើយបានលុយណា